លោកបងប្អូនថ្ងៃនេះយើងមកយកពីការរឿងចាត់ទៅចឹងណានៅបងកងខ្លាំងបងលៀបចាយ៉ាចាតាចឹងណាហើយខ្ញុំដឹងថាពួកក្រុមពួកគាត់បានថតរឿងវ៉ាលីតុបបាញ់ខ្ញុំហៅចំណងជើងអធិស្ឋានផងវីដេអូនេះខ្ញុំចង់និយាយអឺបងប្អូនជួយមើល TikTok account ផបងលៀបឬផចយាចតាឬផចតតឬផបងគួងបងប្អូនជួយចុចប៊ូតុងមកម្នាក់មួយទៅហើយឬ YouTube ក៏បានដែរឬចុចមើលដែរឲ្យចតតឬបងកូនកូនក៏បានដែរព្រោះខ្ញុំមើល YouTube ទៅខ្ញុំឃើញតែ account ពីអ្នកគាត់ទេអត់ដែលឃើញ account ចយាចតាណាបងលៀបទេចឹង account 3អ្នកគាត់អត់ដែលឃើញទេឃើញតែគូស្នេហ៍ចតីនិងបងកូនកូនទេខ្ញុំខ្ញុំមានតែប៉ុណ្្នឹងឯងខ្ញុំឃើញដឹងនិយាយអីខ្លះទេហើយចូលមកក្នុងអីទៅបើខ្ញុំអត់ទៅសំសាច់រឿងទេបងប្អូនអធិស្ឋានខ្ញុំផងហើយចូលមើលវីដេអូរបស់ពួកគាត់ទៅបាយបាយជម្រាបលាបងប្អូន។